លោកអង្គទីកុសលពុទ្ធសាសនាសម្រមថាចប់ហើយយ៉ាងពុទ្ធសាសនាតាំងនៅអសសាសនាព្រះគម្ពីរពុទ្ធិរបស់អង្គត្រូវការការស្ទឹកទឹកដប់ជាប់ជួនកើតក្រោមជាបរិបទលដល់តែតាមហើយនៅអាភិសបាចាដើម្បីញ៉ាំអ្នកដែលមិនទាន់ច្រើនបានឲ្យច្រើនណាស់និងញ៉ាំអ្នកដែលច្រើនខ្លាំងហើយឲ្យរឹងរឹតច្រើនខ្លាំងហើយសាសនាបតីមានការកាត់យកទៅការមិនស្លៀកពាក់ក៏មានដូចការស្ទឹកតែនៅសន្តានផ្សេងផ្សេងផ្លែផ្លែក៏ដែរពុទ្ធសាសនាវិញតែមែនតែទៅការកាន់លោកសម្ពុទ្ធការសាវកតែកងដោយបុណ្យនឹងនោះពុទ្ធវិន័យនៃសាសនាណាប្រកបដោយធម៌ដែលជាយ៉ាងបំសម្បត្តិបំពេញដល់ការត្រង់ការប្រាប្រាស់ចឹងហើយពាក្យតតខិននេះសំដៅលើកម្មរបស់សង្ឃពាក្យតតខិនសំដៅលើកិច្ចបោះសំពីតកថានំដៅទៅលើនាមរូបរូបធម៌នាមធម៌បោកចូលគ្នាពីតកថានដែលជាលៀបដែលសាមណគឺភិក្ខុសង្ឃលោកក៏បីទៅជួលដែលបានមកពីអរសង្ឃដែលលោកខំចាំព្រះភាសាអកម្មដែលមានដូចរូបឋាននេះអើគួរដល់តែវិខុសដែលបានចាប់ភាសាហើយគាត់ដែលបានចាំនៅភាសាទេអានិសង្ឃកម្មនិកថានឹងក៏មិនបានសម្រេចដល់វិខុសរួចផងដែរជាអានិសង្ឃរបស់ឋាននេះការប្ររពចំពោះសង្ឃជាទីដែលសង្ឃគាត់បីត្រីអពីតកថាជាបុណ្យក្នុងពុទ្ធករណីដែលព្រះរាជាទីព្រះអង្គបានប្រកាសបញ្ញត្តិទុកតែកម្មតែសពក៏បីកម្មយកកើតត្រីអូចឹងបានកថាមានបុណ្យមានខ្នាតមិនចិត្តយើងនឹកឃើញថាចង់ធ្វើទៅពុទ្ធធ្វើនៅទីឯនឹងនឹកឃើញចង់នៅចិត្តឯងធ្វើទៅមិនចង់ទេកថាជាបុណ្យផ្លែចម្លែកជាបុណ្យណាណាបណ្ណាណាលោកទាំងឡាយចង់ធ្វើស្មានណាមកណាយកថ្ងៃមានព្រឹកបានឥតប្រកាន់តែកថាប្រកបដោយអង្គទី1គឺតែត្រូវមានទីភពចាក់វសាគម្រប់ខែ3ទី2ការដែលមានទីភពចាក់វសាឬស្រលដល់ថ្ងៃរបស់រណាកម្មចិត្តវសារួចសពគ្រប់ស្ថិតនៅក្នុងចន្លោះនៃកាលកថា29ថ្ងៃទី
ើតឡើងក្នុងចន្លោះហើយរកមើលអាវតៈដែលមិនទាន់ការគោរពចាំទៅតាមទៀតប៉ុនចម្លែកយ៉ាងណាមិនដឹងតែចម្លែកប៉ុណ្ណឹងទេសូម្បីតែអានពីសពក៏ផ្លែចម្លែកជាជាប៉ុនដតីក៏ដែរណាចម្លែកត្រង់ថាបុគ្គលដែលជាទីជួអ្នកផ្លាយនៅទីនដែលកាន់ទីកថានេះក៏បានអានសពអដេកាកៈលោកអ្នកទទួលបានដល់នៅពីគប់សពដែលជាអ្នកទទួលកថានេះក៏បានអានសពលើលោកនឹងមានបុណ្យឯណាធ្វើទៅបានផលដល់អ្នកដែលទទួលទេមានតែកថាមួយទេតែអ្នកធ្វើក៏បានផលគឺអានសពអ្នកទទួលក៏បានផលគឺអានសពតែក្រៅពីកថាហ្នឹងអត់ទេមានប៉ុណ្ណាដែលសម្រាប់អានសពឲ្យដល់ប្រតិកម្មកដល់ជាទទួលទៅទីចាំព្រោះថាជាប៉ុនចំណាយកាដែលប្រព្រឹត្តធ្វើនៅកថានឹងឈ្មោះថាបានរក្សានៅព្រះពុទ្ធសាសនាដល់ការទំនុកបំរុងដល់ព្រះភិក្ខុសង្ឃឲ្យងាយស្រួលដល់ការចិញ្ចឹមជីវិតក្នុងសាសនាបើសិននៅលោកមិនងាយស្រួលទេអ្នកបួសនឹងមានចំនួនតិចកាលណាអ្នកបួសមានចំនួនតិចទៅសាសនាអំខ້ອຍទៅតាមតាមចឹងការចិញ្ចឹមជីវិតរបស់ទីខុសសំនឹងអាស្រ័យកោរិស័កទីរបស់ខុសចឹងកថានេះគឺថាសំដៅលើការកំណត់ក្រុមទីខុសសំដែលបានចាំព្រះប្រសាតែជាអានិសង្ឃរបស់លោកក៏បីកទួលដើម្បីឲ្យលោកមានភាពងាយស្រួលក្នុងជីវិតព្រះពុទ្ធបីត្រង់ត្រង់នៅសាសនាសាសនានេះមិនបាក់ខ្ញាល់ខ្លួននៅកាត់ឈើផងក្នុងអីទេសាសនាខ្ញាល់ខ្លួនជាមួយនឹងភិក្ខុសង្ឃជាមួយនឹងបរិស័ទកាលណាអត់ភិក្ខុសង្ឃដែលអត់បរិស័ទទៅពុទ្ធសាសនាក៏ដល់ទៀតបានតាមដែរព្រោះថាទេវតានៅគោរពទេតាពុទ្ធសាសនាព្រមទាំងឡាយនៅគោរពទេតាប៉ុន្តែអស់មនុស្សអស់ទីគោសំក្នុងពុទ្ធសាសនាសម្រាប់មកថាចប់ហើយយ៉ាងពុទ្ធសាសនាតាំងនៅអាស្រ័យព្រះរិស័កមនុស្សជាមួយនឹងទីគោសំដែលបានពួរអត្រោត្រោនៅក្រៃសកលឥឡូវមនុស្សអស់កាន់ពុទ្ធសាសនាទេវតានឹងអស់ទីប៉ុន្តែពុទ្ធសាសនាមិនបានដែរព្រោះមិនមានទីកុសលមិនមានបរិស័ទអញ្ចឹងការធ្វើកថានឹងតែជាចំណែកមួយក្នុងការត្រោត្រោពុទ្ធសាសនាជួយបើចាត់វិញ្ញាណរបស់ពុទ្ធសាសនាឲ្យបន្តទៀតទៅ
មោះថាបានគំនិតគំនិតនៅប្រទេសនៃពូតាកម្ពុជាទេសយើងសំរាប់យកពុទ្ធសាសនាជាសាសនាបរិសុទ្ធចឹងប៉ុណ្ណាដែលជាប្រយោជន៍មានជាលំអានពុទ្ធសាសនាប្រមែចងចូលគ្នាជាមួយនឹងប្រទេសនៃរបៀបរបស់ជាសាសនាចឹងតែសាសនាណាក្នុងកម្មវិជ្ជាទេសយើងនឹងបានរស់រៀនមានជីវិតដល់អាស្រ័យបរិស័ទរបស់អរគុណសាហើយយើងបានរួមចំណែកដ៏សំខាន់គឺការថែរក្សានៅអត្តសញ្ញាណគឺប្រពៃណីរឿងទម្លាប់ដែលមានជាប់គ្នាជាមួយសាសនាព្រោះប្រពៃណីរបស់ជនជាតិណាក៏ដោយចំណិតតាមនៃប្រពៃណីគឺតំពោវាចេញពីអរិយធម៌របស់ជនជាតិនិងចេញពីជំនឿសាសនារបស់ជនជាតិនោះគឺបង្កើតបានជាប្រពៃណីជាអរូបីនៃមនុស្សជាតិមួយមួយនេះយើងមើលប្របាំងពោបាច់ចម្លាក់គ្រប់បែបយ៉ាងទាំងអស់គឺសឹកសឹងតែកើតឡើងពីអរិយធម៌មួយដែលផ្សារភ្ជាប់ជាមួយនឹងជំនឿសាសនាបង្ហាញយើងឃើញពីវប្បធម៌ជាអរូបីច្រើនសម្បូរបែបបោះជាសក្តិណាជាពិសេសកម្ពុជាទីយើងចឹងបើយើងបានធ្វើប៉ុនកឋិននេះគឺតែយើងបានថែទាំតពុទ្ធសាសនាផងបានថែទាំតវប្បធម៌ប្រពៃណីទំនៀមទម្លាប់ផងបានជួយជាប្រយោជន៍ដល់មនុស្សជាតិប្រយោជន៍ដល់មនុស្សជាតិដូចម្ដេចទៅគាត់សពថ្ងៃមិនមែនត្រឹមតែទូជាគាត់ជំគោរពសាសនាទេតែតំអល់ទួជាវជ្ឈមណ្ឌលជួយសង្គ្រោះជាវជ្ឈមណ្ឌលអប់រំទៅទៀតនោះក្រីក្រប្រមាណអ្នកទៅដែលមកអាស្រ័យការរួមពីវត្តក្មេងកំព្រាជនទុលកុតមិនមានសមត្ថភាពក្នុងការរៀនសូត្រប្រមាណរយអង្គអ្នកទៅដែលមកផ្ញើខ្លួនទៅវត្តចឹងអ្នកទាំងអស់នេះជាជាធនធានរបស់មនុស្សជាតិគឺជាតិរបស់យើងផងដែរជាតិខ្លាំងទៅតែអាស្រ័យអ្នកដែលមានចំណេះដឹងច្រើនជាពលរដ្ឋក្នុងប្រទេសនឹងចេះដឹងច្រើនតែបើអ្នកចេះដឹងតិចទេអ្នកមិនចេះដឹងច្រើនហ្នឹងគឺថាសំទេសនឹងមិនចម្រើនទៅដល់របស់កាន់ទេព្រោះខែដីនេះជាតិនេះជីវិតក្នុងលោកនេះអាស្រ័យលើមនុស្សនឹងឯងជាគ្រឿងលម្អបើថាមនុស្សប្រកបដោយទានអសិលធម៌ច្រើនណាស់ខែដីនេះគួរឲ្យខ្លាចតែឈរទីណាក៏គួរឲ្យទាំងខ្លាចដែរហើយខ្លាចមនុស្សសម្លាប់មនុស្សហើយខ្លាចមនុស្សរលោកមនុស្សហើយខ្លាចមនុស្សមានទានមនុស្សប៉ុន្តែបើសិនជាខែដីនឹងពោលដែលមនុស្សប្រកបដោយសិលធម៌មើលទៅប្រាក់ដែលនឹងពោពេញទៅភាពស្រស់ប្រើទៅណាក៏ឃើញធម្មជាតិល្អស្អាតស្អាតចឹងទៅឥតមានការផ្ទៃខ្លួនបរំអីទេលោកយើងសាកមើលសាកទៅជនជាតិយើងទៅណាក៏គេកាប់ទៅណាក៏សម្លាប់
យើងទៅតាមមានព្រះសុខទេមើលឃើញផែនដីហ្នឹងគួរខ្លាចគ្រប់កន្លែងណាស្រមត្រូវតាដើរចេញពីហ្នឹងបើសិនតាដើរចេញពីហ្នឹងមានគេសម្លាប់ចាំសម្លាប់ហ្នឹងមានទេហើយខ្លាចគ្រប់ឬគ្រប់ទីអន្តរសិនទៅណាសុខគ្រប់ដល់ថ្ងៃហ្នឹងទៅចេះឃើញភាពសប្បាយរីករាយរបស់ផែនដីអញ្ចឹងផែនដីនឹងត្រូវការដូចមានការអប់រំត្រូវការមនុស្សកបដោយទេពបណ្ឌិតត្រូវការមនុស្សកបដោយធម៌ពីដល់ធម៌នេះសម្រាប់ត្រង់ត្រង់មនុស្សនឹងឲ្យស្រាប់កាលណាមនុស្សបាត់បង់សិលធម៌ហើយពីពុកដូចនឹងស្រស់ស្អាតប៉ុណ្ណាក៏យើងមើលទៅនឹងស្អាតស្អាតអញ្ចឹងអានិសង្ឃរបស់កថាដែលលោកទាំងឡាយបានធ្វើនេះជាប្រយោជន៍ញ៉ាំសកលរបស់លោកឲ្យព្រឺថ្លាញ៉ាំសំខាន់របស់លោកអរគុណញ៉ាំត្រកោរបស់លោកជាតិកំណើតរបស់លោកបានអរគុណអង្គុញ៉ាំតែខ្លាំងរបស់លោកកបានអរគុណអានិសង្ឃដែលធំទាំងឡាយផ្លែគឺថាអ្នកបានស្ដាប់ចិត្តគាត់ចង់បំផុតវិជាបានជាអេហេតិកោក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធតាមនោះអានសំចម្លែងរបស់អង្គនេះកណាមកទៀតគេជួបកណ្ដាប់ប្រជោវិញឆ្ងាយទេព្រោះពេលឆ្ងាយនេះមិនល្អទេលៀមនឹងเตรียมมันจะคือติดคู่ดูมองภาษาไปเตรียมกันอมกันให้ไปเป็นเป็นสมัยเทียดจังหาวบอกเป็นชาย